បាទក្រុមអនុញ្ញាតជំនីបសួរពុកម៉ែបងប្អូនបាទលោកអ៊ុំលោកពូដែលជាប្រិមិត្តតាមដានបាទសុកហេងទិញលុឡានបងប្អូនបាទបាទថ្ងៃនេះទើបតែមកថ្មីមួយគ្រឿងទៀតឲ្យបងប្អូនណាបាទថ្មីចេះថ្មីស្រឡាំងតែម្ដងបងប្អូនបាទប្រភេទឡាន BMW X5 បាទសេរីឆ្នាំផលិតឆ្នាំ02បងប្អូនណាបាទទើបតែទិញបានទេបាទប្រភេទឡានបោះល្មងបាទប្រភេទឡានសិចដែកបាទស្វិតបាទក្រាស់ ធូនរົດនឹងបាទអត់កលែងអត់គ្លងទេបាទជាមួយនឹងប្រភេទ BMW X5 បាទដែលទើបតែទិញបានពីម្ចាស់ដើមម្ចាស់អ្នកប្រើផ្ទាល់បាទមកមួយគ្រឿងទៀតហើយបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្វែងរកឡានយកទៅប្រើប្រាស់សម្រាប់រឧកាបុនទៀនបបិយនៃចិត្តយើងបាទចង់បានប្រភេទឡានបោះល្មងប្រភេទឡានដែលធន់នឹងការប្រើប្រាស់ប្រភេទឡានទឹកឆ្នាំស៊ិនចង់មកជុំបងប្អូននេះបាទឡាននេះ បាទប្រភេទទឹកថ្នាំវិញសេនចង់មកជុំបងប្អូនណាបាទរីឡានមានឯកសារគ្រប់បាទជាមួយនឹងឃ្លាំងលក់មានការធានាលឿឡានដែលមានឯកសារគ្រប់លក់ដែលធានាលឿឡានអត់មានប្រវត្តិកាត់តបងប្អូនណាបាទហើយឃ្លាំងទើបតែទិញបានទឹកថ្នាំស្អាតបាទឡានពណ៌សខ្ចីញញតែម្ដងបងប្អូនណាបាទ ខ្ចីមែនតើបងប្អូនឯឡានម្ចាស់ដើមឡានម្ចាស់អ្នកប្រើផ្ទាល់មិញបងប្អូនបាទទៅទៅទិញបានទេបងប្អូនឡាននេះអត់មានយកមកធ្វើអីច្រើនទេបាទទិញហើយបាទលាងម៉ាស៊ីនបោកពូកសម្អាតពូលាបាទយកមកថតលក់តែម្ដងណាបាទពាក់ពាន់ជាមួយនឹងម៉ាស៊ីនសំណុំបាទសាច់ដៃស្អាតបាទម៉ាស៊ីនតិចតិចគ្រឿងក្នុងស្អាតអត់មានបាក់បែកអត់មានខូចខាតទេបងប្អូនបាទអត់មានបាក់បែកអត់មានខូចខាតទេបាទ អញ្ច anyway, ឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបាទមានចំណងលេខផ្សេងផ្សេងអាចទេសួរថែមបានណាបាទពាក់ពាក់ពែប៉ុនជាមួយនឹង BMW X5 បាទស៊េរីឆ្នាំ02មិញបងប្អូនបាទឡានពណ៌សខ្ចីមែនតើមិញបងប្អូននេះឡានខ្ចីមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនបាទពេញចិត្តអាចមកមើលដោះកន្លែងដល់ទីតាំងបន្ថែមឬក៏ពុកម៉ែបងប្អូនអាចទេសួរបាទពាក់ប៉ុនជាមួយនឹងព័ត៌មានលម្អិតបាទគឺប្រភេទឡានដែលមាននៅក្នុងឃ្លាំង មានក្នុងស្ទប់ស្រាប់តែម្ដងបាទថ្មីមែនតើឡាននេះទើបតែទិញបានហើយម្ចាស់គាត់ជិះខែបាទគាត់ប្រថៃមែនតើហើយគាត់ជិះម្ដងមកកាទេបាទប្រភេទឡាន BM នេះគាត់ជិះម្ដងមកកាទេហើយពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភ្លើងហ្នឹងគឺនៅដើរបាទនៅដំណើរការទាំងអស់តែម្ដងបងប្អូនណាបាទនៅដើរនៅដំណើរការទាំងអស់បងប្អូនបាទបាទបងប្អូនបាទហើយនឹងខ្ញុំនឹងធ្វើការបង្ហាញគ្រឿងក្នុងបន្តទៀតបាទហើយមុននឹងបងប្អូនបន្តតាមដានបាទកុំភ្លេចណាជួយចុច Like មួយបាទចុច Share មួយបងប្អូនបាទ ឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងមិថានទៀតបាទបាទពុកម៉ែបងប្អូនអើយបាទមើលគ្រឿងក្នុងគ្រឿងជ োয়া សាច់ជាងពុកម៉ែបងប្អូនអើយបាទគ្រឿងក្នុងប្រភេទក្នុងលឿងពុកម៉ែបងប្អូនបាទយូរក្នុងឡានពាក់ពាន់ជាមួយនឹងប្រភេទក្នុងលឿងឲ្យតែយើងបើកទ្វារមកឃើញបាទខ្ចីតែម្ដងបងប្អូនអើយបាទឡានឲ្យតែបើកមកធុំ ទ <Ce> ុំក្លិនជាប់មកឡានថ្មីបងប្អូនបាទគ្រឿងក្នុងគ្រឿងជ োয়া បាទក្លោកកលៀតសាច់ដៃបងប្អូនបាទមកមើលបាទឡាននិយាយថ្មីមកខ្ចីតែម្ដងបាទបងប្អូនណាបាទឡានមកថ្មីបងប្អូនបាទហើយកលៀតទៅខាងក្នុងពុកម៉ែបងប្អូនបាទជាមួយនឹងក៏អីស៊ីនពុកស៊ីននៅទាំងអស់ពុកម៉ែបងប្អូនហើយបាទគ្រឿងក្នុងក៏អីស៊ីនពុកស៊ីនហើយមកមើលជាមួយនៅកង់តាក់ចុច កអីបាទកង់តាក់ចុចកអីនេះហើយជាមួយនឹងកង់តាក់បាសេវកអីបាទនៅទាំងអស់បាទនៅដំណើរការយើងសេវកអីຕົកសម្រាប់តម្រូវខ្លួនយើងបាទយើងអ្គួយបាណាបាទផ្អែកបាណាយើងខិតទៅមុខបាណាគឺត្រូវបាទពេលដែលយើងឡើងមកគឺអូតូតែម្ដងបាទកអីហ្នឹងហើយជាមួយនឹងប្រភេទកោតតួបាទនៅទាំងអស់បាទកោតតួស៊ីនមើលបងប្អូនណាបាទឆ្នាំ02មើលបងប្អូនបាទឆ្នាំ02ហើយសាច់ដែកខ្ចីណាស់បងប្អូនអើយបាទកស៊ូតតឹក បាទកឡុកកលៀតនេះគឺនៅមកខ្ចីនៅមកសនំតែម្ដងបងប្អូនណាបាទនៅមកខ្ចីនៅមកសនំហើយកលៀតទៅខាងក្នុងពុកម៉ែបងប្អូនបាទក្កៃសោមពូកបាទខ្ចីមែនបងប្អូនហើយបាទសាច់តាប់លោបាទយូរទៅថាមកខ្ចីតែម្ដងបងប្អូនណាបាទនេះគ្រឿងខាងក្នុងគ្រឿងជួសាច់ជាងបាទថ្មីណាស់ពុកម៉ែបងប្អូនបាទប្រភេទក្នុងលឿងបាទយើងមើលទៅស្រស់ណាស់បងប្អូនអើយបាទយើងមើលទៅស្រស់មែនតើទាំងគ្រឿងខាងក្នុងគ្រឿងជួទាំងក្កៃទាំងសោមពូកគ្រឿងខាងក្នុងកឡុកកលៀតនេះ បាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយប្រធានទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយប្រធានទៀតបងប្អូនបាទទ្វារក្រោយបងប្អូនបាទយើងមើលតាំងពីបាទសាច់ដែកបាទយើងមើលតាំងពីសាច់ដែកភ្លីក្លុកកលៀតមកជុំបាទជងទ្វារទាំងអស់ហើយមកមើលជាមួយនឹងគ្រឿងជ័រសាច់ជិះហើយនៅជាមួយនឹងរីដូស៊ីន បាទរីដូស៊ីនបងប្អូនណាបាទយើងចង់ប្រើរីដូគឺនៅស៊ីនរបស់បាទនៅឲ្យសាច់ជាប់គ្រឿងក្នុងខ្ជិមិនមែនតើបងប្អូនហើយបាទមើលទាំងអស់គ្នាបងប្អូនហើយភីសាច់ដែកមកបងប្អូនបាទយើងមិនបើតាសាច់ដែកវិញដូចឡានខ្លាញ់គោបងប្អូនណាបាទឡានសាច់ដែកដូចខ្លាញ់គោហើយមកមើលភីក្លោកកលៀតបាទហើយមកមើលគ្រឿងក្នុងសំពុកបាទសំពុកខ្ជិ បាទមកមើលគ្រឿងក្នុងសំពុកខ្ចីមែនតើបងប្អូនណាបាទខ្ចីមែនតើហើយប្រភេទគ្រឿងក្នុងលឿងបាទខ្ញុំថាថ្មីថ្មីមែនតើឡាននេះបាទប្រភេទផែនគឺផែនឡានខ្លាញ់គោបងប្អូនណាបាទផែនឡាននេះគឺផែនឡានខ្លាញ់គោតែម្ដងបាទថ្មីមែនតើណាបងប្អូនបាទឡានថ្មីមែនតើបាទគ្រឿងក្នុងគ្រឿងជ োয়া ក្លោកកលៀតហើយក្លិបទៅមុខវិញបងប្អូននេះបាទទៅមើលទៅមុខវិញជាមួយនឹងគ្រឿងជ োয়া សាច់ជាងបាទទាំងក្អីទាំងសំពុកស្អាតបាទពងសុខភាពគ្រឿងជ োয়া បាទសាច់តាបលោ បាទប្រើម៉ាស៊ីនទៅជាអត់មានបាក់បែកអត់មានខូចខាតទេបងប្អូនអើយបាទខ្ចីមែនតើបងប្អូនបាទអត់ដែលជួបទេបងប្អូនអើយបាទប្រភេទឡាននេះអត់តែជួបទេសណុំស៊ីនទាំងអស់បងប្អូនអើយបាទឡានសណុំស៊ីនដឹកអស់តែម្ដងបាទហើយឥឡូវខ្ញុំមកបង្ហាញគុឌក្រោយប្រធានទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគុឌក្រោយទៀតហើយបងប្អូនអើយបាទនេះមកមើលគ្រឿងក្នុងខ្ចីបាទគ្រឿងជ োয়া សាច់ជាងបាទសាច់កម្មញៃបាទស្អាតមែនតើបងប្អូនណាបាទហើយមកមើលភ្លីក បាទភ្លីសិតដៃខ្ជិបាទគ្រឿងក្នុងសិតកម្មញ័យស្អាតបាទនេះជាមួយនឹងប្រអប់ប្រវត្តិនេះយើងអាចបើកបានបាទហើយនៅខាងមុខទៀតបាទយើងអាចបើកបានហើយភ្លីក្លុកកលៀតសិតដៃបងប្អូនណាបាទមកមើលភ្លីបាទមើលក្លុកកលៀតសិតដៃបងប្អូនអើយខ្ជិមិនទៅមើលបងប្អូនហើយមកមើលទៅខាងក្នុងវិញបាទតលៀយមែនមូនណាបាទតលៀយហើយមកមើលទៅហាប់ណែនមែនតើបាទជាមួយនឹងប្រភេទគ្រឿងឡាន BMW នេះបងប្អូនបាទហាប់ណែនមែនតើបងប្អូនណាបាទនេះជើងខ្ញុំទៅបង្ហាញផ្នែកខាង បាទពុកម៉ែបងប្អូនអើយបាទមកមើលគ្រឿងក្នុងគ្រឿងជ োয়া សាច់ជិមបងប្អូនអើយបាទថ្មីថ្មីមែនទែនបងប្អូនណាបាទពុកម៉ែបងប្អូនដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានយកទៅប្រើប្រាស់ចង់បានឡានស្អាតឡានសំណុំបាទកំភ្លេចបាទជាមួយនឹង BMW X5 បងប្អូនអើយឡានថ្មីមែនទែនបងប្អូនឡាននេះឡានថ្មីមែនទែនបងប្អូនណាបាទឡានថ្មីមែនទែនបាទប្រភេទផែនឡានខ្លាញ់គោបងប្អូនអើយបាទ បាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនទៀតហើយបងប្អូនអើយបាទប្លុកម៉ាស៊ីននៅសណុំទាំងអស់ហើយជាមួយនឹងម៉ាស៊ីនគម្របស្អាតបាទ BMW បាទខ្ចីញ៉ៃបាទដូចខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូនណាឡាននេះខ្ញុំទិញពីអ្នកជិះទិញពីអ្នកប្រើផ្ទាល់បាទប្រភេទឡានសណុំសាច់ដៃស្អាតឡានអត់មានបុកអត់មានប៉ះបាទអត់មានពុកអត់មានច្រេះទេបាទឡាននេះយកមកអត់មានលៀងមេលៀងសបួយទេបាទជូតតទឹកដល់លក់តែម្ដងបងប្អូនណាម៉ាស៊ីននេះនៅឆេសស៊ីន បាទអញ្ចឹងខ្ញុំបានសូមធ្វើការបង្ហាញត្រឹមតែប៉នេះផងដែរបាទជាមួយនឹង BMW X5 បាទស៊េរីឆ្នាំផលិតឆ្នាំ02បាទសិនជាពុកម៉ែបងប្អូនអ៊ំពូមីងឆ្លឡាញ់ពេញចិត្តអាចមកមើលបានណាបាទធានាឡានស្អាតឡានសនុំតែម្ដងបាទអញ្ចឹងខ្ញុំបានសូមអរគុណអ៊ំពូមីងលោកជាលោកតាបន្តតែគនត្រូលបន្តតែជួយច្លាច់នឹងសេះពួកណៃបានសូមអរគុណបាទ